ចឹងនៅលើទូរស័ព្ទ iPhone ជាដំបូងបងប្អូនចូលនៅក្នុង Play Store មក App Store មកហើយបងប្អូនវាយយកពាក្យថា V308 Pro នេះ V308 Pro យើងចុចលើហ្នឹងមកនេះហើយកម្មវិធីវាគឺឈ្មោះនេះ V308 Pro ហើយបងចុចបងប្អូនចុច scan មកអញ្ចឹងនៅពេលដែលបងប្អូន download ចប់វាចេញសញ្ញា open អញ្ចឹងបងប្អូនចុច open ហ្នឹងមកបងហើយកន្លែងនេះយើងចុច start start តាមវាការណែនាំវាចុច accept accept read and read agreement មកហើយកន្លែងនេះយើង allow វាទាំងអស់បងប្អូនណា allow វាទាំងអស់យើង allow វាទាំងអស់នេះ allow វាទាំងអស់អញ្ចឹងកន្លែងនេះតម្រូវដោយសារយើងអត់ទាន់មាន account អញ្ចឹងតម្រូវយើងចុច register ដើម្បីបង្កើត account នៅក្នុងកម្មវិធី V308 Pro ហ្នឹងអញ្ចឹងកន្លែងនេះពេលដែលយើងបង្កើត account យើងទីចំណុចទី1យើងជ្រើសរើសយក location location យើងនៅអាស៊ីអញ្ចឹងយើងយកអាស៊ីហើយយើងចុចពាក្យថា confirm មកអញ្ចឹងហើយកន្លែងនេះវាតម្រូវមាន email អញ្ចឹងបងប្អូនត្រូវមាន email មួយណាហើយបងប្អូនយក email បងប្អូនវាយចូលអញ្ចឹងកន្លែងហ្នឹងយើងតម្រូវយើងមាន email អញ្ចឹងឲ្យខ្ញុំ switch ទៅរក email ខ្ញុំវិញណានេះ Gmail នេះយើងចុចមកហើយកន្លែងនេះយើងចុចលើសញ្ញាដើម្បីមើលឈ្មោះ Gmail យើងពេញនេះ Gmail ខ្ញុំឈ្មោះវណ្ណៈទៅវាយចូលនៅក្នុង app V308 Pro កន្លែងយើង register នេះអញ្ចឹងខ្ញុំវាយមក Gmail ខ្ញុំវណ្ណៈហៅយុបន្ទាប់ពីយើងបំពេញ Gmail សូមប្រាប់បងប្អូនថាកន្លែងហ្នឹងបងត្រូវផ្ទៀងផ្ទាត់ជាមួយ Gmail បងឲ្យត្រូវណាឲ្យត្រឹមត្រូវទើបបានបងប្អូនចុច next បន្ទាប់ពីបងប្អូនចុច next មកវាចេញលេខកូដប្រឡោះ4 6ខ្ទង់ដើម្បីបំពេញលេខកូដអញ្ចឹងលេខកូដហ្នឹងគឺបានមកពីណាគឺបានពីយើងចូលក្នុង inbox របស់ Gmail យើងនេះអញ្ចឹងយើងត្រឡប់ទៅកាន់ Gmail យើងទៅយើងមើល inbox នេះនៅក្នុង inbox របស់ Gmail នេះវាដាក់ V308 Pro verify code អញ្ចឹងយើងចុចមើលហ្នឹងមកយើងនឹងឃើញលេខនេះលេខវា99 28 70អញ្ចឹងយើងយកលេខហ្នឹងយកទៅវាយបញ្ចូលកន្លែងក្នុងកម្មវិធី V308 Pro ឡើយនេះតពីបំពេញហើយបងប្អូនត្រូវវាយឲ្យត្រូវវាយឲ្យត្រូវហើយបងប្អូនចុច next ចុច next កន្លែងនេះវាតម្រូវយើងដាក់ password អញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនកន្លែង set password គឺត្រូវមានអក្សរតូចអក្សរធំហើយលេខឲ្យបាន8តួអញ្ចឹងខ្ញុំដាក់ងាយងាយកន្លែងហ្នឹងបងប្អូនដាក់អីដាក់ទៅអានេះខ្ញុំដាក់ឲ្យងាយងាយគ្រាន់តែទីហោចបងប្អូនមើលនេះខ្ញុំដាក់ឲ្យងាយងាយនេះជាទីហោរបស់ខ្ញុំឯណាអញ្ចឹងបងប្អូនធ្វើបងប្អូនដាក់ password អីដាក់ទៅខាងលើដាក់លេខអីអក្សរអីខាងក្រោមក៏ដាក់លេខហ្នឹងដែរហើយបន្ទាប់ពីយើងបំពេញអញ្ចឹងហើយបានយើងចុចពាក្យថា confirm ក្រោយពីយើង confirm ចប់វានឹងត្រឡប់ឲ្យយើងកន្លែងនេះក៏យើង allow ដែរបងប្អូនត្រូវ allow វាដែរណាហើយកន្លែងនេះបងប្អូនចុច I know អញ្ចឹងកន្លែងនេះក្រោយពីបងប្អូនកើត account ហើយអញ្ចឹងដល់កន្លែងនេះបងប្អូនចុចប៊ូតុង add device មកអញ្ចឹងទូរស័ព្ទដៃសូមបញ្ជាក់បន្តិចទូរស័ព្ទដៃបងប្អូនត្រូវបើក Bluetooth ហើយនឹងបិទអ៊ីនធឺណិតតាមស៊ីមចោលនិងភ្ជាប់ទៅកាន់ Wi-Fi ផ្ទះបងប្អូនអញ្ចឹងកន្លែងនេះក្រោយពីយើងបើក Bluetooth ហើយអឺក្នុង app នោះវានឹងសូឈ្មោះអឺកាមេរ៉ា ID អញ្ចឹងយើងចុចលើកាមេរ៉ា ID ទៅបងប្អូនមិនបាច់យកទៅ scan លើកាមេរ៉ាទេបងណាចុចលើហ្នឹងមកហើយកន្លែងនេះវាទាមទារឲ្យយើងបើក location អញ្ចឹងកន្លែងនេះបងប្អូនត្រូវបើក location ហើយចុច use Cambodia location ហើយចុច confirm មកហើយកន្លែងនេះមកដល់កន្លែងនេះអញ្ចឹងវាតម្រូវឲ្យបងវាយ password Wi-Fi តែបងប្អូនអញ្ចឹងកន្លែងនេះបងប្អូនត្រូវវាយឲ្យត្រូវណាវាយ password Wi-Fi បងប្អូនឲ្យត្រឹមឲ្យត្រូវបើករណីវាយមិនត្រូវគឺវាអត់ភ្ជាប់ឲ្យទេវាបងប្អូនបញ្ចូលលេខកូដ Wi-Fi ត្រឹមត្រូវហើយបងប្អូនចុចពាក្យ confirm អញ្ចឹងកន្លែងនេះ Please enter a 4-digit password. នេះកន្លែងនេះវានឹងនិយាយ 0 5. Received configuration information. Wi-Fi connecting. អញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវរងចាំវាបន្តិចណាបងប្អូនហ្នឹងហើយអញ្ចឹងដល់កន្លែងហ្នឹងវានឹងមានន័យថាការភ្ជាប់វាបានសម្រេចហើយអញ្ចឹងកន្លែងនេះយើងចុច not now ហើយកន្លែងនេះយើងដាក់តម្រូវជ្រើសរើសឈ្មោះរបស់កាមេរ៉ាអញ្ចឹងបងប្អូនវាយឈ្មោះបញ្ចូលក៏បានឬក៏ជ្រើសរើសឈ្មោះដែលមានស្រាប់ក៏បានឧទាហរណ៍ខ្ញុំខ្ជិលវាយខ្ញុំជ្រើសរើសយកពាក្យ home ហើយខ្ញុំចុចពាក្យថា view device រងចាំវាបន្តិចបងប្អូនណាវានឹងបង្ហាញហ្នឹងហើយកន្លែងនេះនេះ។